នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទយុនសាមៀនសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ5កើតខែចែកឆ្នាំរកានៅភាសាពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី30ខែមេសាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ មេដឹកនាំគណៈបកសង្គ្រោះជាតិអះអាងថាគណៈបកប្រឆាំងរងការធ្វើទុកបុកម្នេញគណៈការបោះឆ្នោតជិតចូលមកដល់សង្គមស៊ីវិលព្រួយបារម្ភចំពោះការបោះពុម្ពសន្លឹកឆ្នោតសម្រាប់ការបោះឆ្នោតឃុំសង្កាត់លើកចំនួនរដ្ឋមន្ត្រីក្រសួងការបរទេសសម្ដែងក្តីបារម្ភចំពោះស្ថានភាពតានតឹងផ្នែកយោធានៅឧបទ្វីបកូរ៉េ ក្រសួងវប្បធម៌និងមន្ទីរទៅបំភ្លឺនៅរដ្ឋសភាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងអាជ្ញាធរអសរារួមនឹងព័ត៌មានផ្សេងៗទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសាមៀនសូមជូនព័ត៌មានពិស្ដា លោកនាងជាទីមេត្រីលោកកំសខាប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់អ្នកគ្រប់គ្រងក្នុងពិធីជួបជុំមួយនៅរដ្ឋផេនសិលវេនីយ៉ាថាការប្រកួតប្រជែងនយោបាយនៅកម្ពុជាពុំមានភាពស្មើគ្នានោះទេដោយសារតែគណៈបកប្រឆាំងត្រូវរងការធ្វើទុកបុកម្នេញនិងបំបិទសិទ្ធិសេរីភាពជាបន្តបន្ទាប់មន្ត្រីគណៈបកកណ្ដាលអំណាចបដិសេធការលើកឡើងនេះហើយអះអាងថានៅកម្ពុជាពុំមានការបិទសិទ្ធិសេរីភាពផ្នែកនយោបាយឡើយ លោករីវីញូរីកាអំពីព័ត៌មាននេះនៅក្នុងកិច្ចសន្និសីទនាជាមួយអ្នកគាំទ្រប្រចាំរដ្ឋផេនស៊ីវេនីយ៉ានៃសហរដ្ឋអាមេរិកនៅថ្ងៃទី23មេសាលោកកឹមសុខាថ្លែងថាភាពអយុត្តិធម៌នៅក្នុងសង្គមបានធ្វើឲ្យគណៈបកប្រឆាំងកើនឡើងនៅអ្នកគាំទ្រនៅពីពេញប្រទេសមិនធ្លាប់មានហើយពលរដ្ឋភាគច្រើនគាំទ្រការផ្លាស់ប្តូរដោយវិជ្ជមាននិងដោយគ្មានសង្គ្រាមដូច្នេះបកប្រឆាំងនឹងអាចយកឈ្នះបកកាន់អំណាចបានគ្រប់
ដែលបានធ្វើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បែបនេះប្រធានគណៈបក្សសង្គ្រោះជាតិក៏បានរៀបរាប់ប្រាប់អ្នកគ្រប់គ្រងបន្តទីថាមន្ត្រីបក្សខ្លួនតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមក្នុងការធ្វើទុកបុកម្នេញចាប់ដាក់ពន្ធនាគារនិងការគម្រាមកំហែងកាន់តែខ្លាំងក្នុងរយៈពេលចុងក្រោយនេះដើម្បីឲ្យមានការបាក់ស្មារតីមុនការបោះឆ្នោត បងប្អូនទទួលព័ត៌មានណាប្រមួយខែ6ថ្ងៃខ្ញុំនៅក្នុងស្ថានភាពដោយអត់អាចចេញទៅណាបានដោយសារគម្រាមកំហែងបំផិតបំភ័យគឺធ្វើទុកបុកម្នេញធ្វើឲ្យយើងនឹងខ្លាចឲ្យយើងនឹងរត់ចោលស្រុកទាំងអស់គ្នាដើម្បីទុកស្រុកឲ្យគេបន្ថែមពីនេះលោកកម្មសខាបន្តហាក់ចង់សម្ដៅទៅគណៈបកប្រជាជនកម្ពុជាដែលមានសិទ្ធិក្នុងការនិយាយស្ដីនិងធ្វើសកម្មភាពផ្សេងៗបានគ្រប់យ៉ាងតែសម្រាប់បកប្រឆាំងវិញសូម្បីត្រឹមធ្វើសមាជវ
ដោយសារតែមានការជួបជុំគ្នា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 
គាត់នៅជាប់ឃុំខ្លួននៅក្នុងទីស្នាក់ការរបស់គាត់ឥឡូវគាត់បានបញ្ចេញច្បាប់ឲ្យការពិតគឺគាត់ឃុំដោយខ្លួនឯងទេមានអាណាចក្រកម្ពុជាយ៉ាងនេះក្តីរយៈពេលកន្លងមកទាំងអន្តរជាតិនិងពលរដ្ឋក្នុងស្រុកមួយចំនួនមើលឃើញថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន តែងតែរកលេសដើម្បីប្រើប្រាស់ប្រព័ន្ធតុលាការនៃច្បាប់តាមអំពើចិត្តក្នុងការធ្វើយ៉ាងណាឲ្យបកប្រឆាំងចោះទុនខ្សោយស្របពេលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់ជាក់ស្ដែងការពីថ្ងៃទី20កុម្ភៈការចំណាយពេលវេលាដ៏ខ្លីបំផុតដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលអាចយកទៅរំលាយគណៈបកនយោបាយត្រូវបានគេចាត់ទុកថាមានបំណងតែមួយគត់សម្ដៅមកលើបកប្រឆាំងក្រោយពីច្បាប់នេះត្រូវអនុម
ប្រកាសលាលែងចេញពីប្រធានបកភ្លាមដោយលើកហេតុផលថាដើម្បីការពារគណៈបកកុំឲ្យគេរំលាយចោល
សម្រាប់អ្នកតាមដាននយោបាយវិញលោកសូចន្ទាយល់ថា ការចាប់ឃុំខ្លួនមន្ត្រីតំណាងរាស្ត្រសភានិងព្រឹទ្ធសភារបស់គណៈបកប្រឆាំងដោយសារការបំពេញតួនាទីជាតំណាងរាស្ត្រនិងការចាប់ឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សជាបន្តបន្ទាប់ដាក់ក្នុងពន្ធនាគារបានធ្វើឲ្យសេរីភាពនយោបាយនៅកម្ពុជាហាក់ត្រូវបានរឹតត្បិតនិងគ្មានការប្រកួតប្រជែងដោយស្មារតីភាពគ្នាឡើយ វាមិនធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការជំរើនឬការដំណើរការទាំងមុខនៃប្រជាធិបតេយ្យដល់ក្នុងផ្ទៃនៃកម្ពុជាដែលច្បាប់គ្រាន់តែជាឧបករណ៍នយោបាយក្រមនយោបាយដែលមានអំណាចប្រកាសដើម្បីដាក់សម្ពាធទៅលើអ្នកដែលមានទស្សនៈប្រឆាំងនោះលោកសូចន្ទាពន្យល់ថាការប្រកួតប្រជែងនយោបាយដែលស្មារតីភាពគ្នា គឺជាដំណើរការតាមបែបលទ្ធិប្រជាធិបតេយ្យពិតប្រាកដដោយផ្អែកទៅតាមគោលការណ៍ច្បាប់និងកម្មវិធីនយោបាយរៀងៗខ្លួនដើម្បីបម្រើផលប្រយោជន៍ជូនពលរដ្ឋតែមិនមែនជាការប្រើប្រាស់ស្ថាប័នរដ្ឋដើម្បីផ្ដួលដៃគូម្ខាងទៀតមុនការប្រកួតឡើយប្រធានគណៈបកប្រឆាំងលោកកឹមសុខាក៏បញ្ជាក់ថាមូលហេតុដែលគណៈបកលោកចង់បានការផ្លាស់ប្ដូរគឺដើម្បីចង់បានសន្តិភាពពិតដែលគ្មានការបណ្ដេញចេញពីផ្ទះសម្បែងនិងដីធ្លីហើយការអភិ
ក្រសួងកាពារប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនិងបោះពុំសញ្ញាឆ្នោតដើម្បីបំរុងទុកលើសពីចំនួនពិតប្រាកដនៃប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីតាមគម្រោងកោជបនិងបញ្ចប់ការបោះពុំសញ្ញាឆ្នោតឲ្យបានចប់ជាស្ថាពរនៅត្រឹមថ្ងៃទី 23ខែឧសភាខាងមុខអង្គការមិនមែនរដ្ឋាភិបាលសម្ដែងក្តីបារម្ភថាការបោះពុំសញ្ញាឆ្នោតលើសនេះអាចនឹងត្រូវប្រើប្រាស់ខុសទិសដៅ លោកមមនីរដ្ឋរាជការអំពីរឿងនេះមន្ត្រីទទួលបន្ទុកការបោះពុំសញ្ញាឆ្នោតនៃកោជបអយដឹងថាស្ថាប័នជំនាញរៀបចំការបោះឆ្នោតនិងបោះពុំសញ្ញាឆ្នោតឲ្យលើចំនួនអ្នកដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតដើម្បីបង្ការខូចខាតឬបាត់បង់ដោយហេតុផលណាមួយប្រាប់ក្រុមអ្នកកសែតនៅរោងពុំថាទៅក្នុងខណ្ឌទួលគោកអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកខំពុទ្ធាដឹងការពីព្រឹកថ្ងៃទី 26 មេសាថាការបោះឆ
ទីបួននេះលោកបន្តថាការបោះពុំលើចំនួនអ្នកដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតថ្មីនេះគឺជាការត្រៀមក្រែងមានការដាច់រហែកឬមានហេតុផលណាដទៃរំខានក្រៅពីនេះទៀតចំនួនបំរុងនៅគ្រប់ការយ៉ាឡៃពីព្រោះយ៉ាងហោចណាស់មួយការយ៉ាឡៃមានមួយក្បាលស្មើនឹង 50%របាយការណ៍របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរដូវកាលថាចំនួនអ្នកដែលបានចុះឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតផ្លូវការថ្មីតាមប្រព័ន្ធទំនើបនេះមានចំនួន 7,300,004 ពាន់ដោយ 23,000អ្នកការបោះឆ្នោតឃុំសង្កាត់នៅក្នុងអាណត្តិទី4នេះកោជបនិងកំណត់ឲ្យគណៈបកនយោបាយបើកយុទ្ធនាការឃោសនាបោះឆ្នោតរយៈពេល 14 ថ្ងៃកិច្ចចាប់ពីថ្ងៃទី 20 ខែឧសភានិងបញ្ចប់ទៅវិញនៅថ្ងៃទី 2 ខែមិថុនា មន្ត្រីកោជបទទទួលបន្ទុករោងពុំបានអះអាងពីភាពសក្តិដឹងដំណើរភាពជាពិសេសគឺសវត្ថិភាពសន្លឹកឆ្នោតសម្រាប់អាណត្តិនេះគឺមានភាពជឿជាក់ខ្ពស់បំផុតពីការលួចបន្លំសន្លឹកឆ្នោតឬប្រើរូបភាពណាមួយដែលនាំឲ្យប៉ះពាល់ដល់ដំណើរការនៃការបោះពុំសន្លឹកឆ្នោតនេះប្រធាននាយកដ្ឋានប្រតិបត្តិការទទួលបន្ទុកបោះពុំសន្លឹកឆ្នោតលោកខឿរងមានសុទ្ធិធានិយមថាកិច្ចការនៃកោជបបានសម្រេចរួចហើយតាមផែនការដែលបានដាក់ចេញនេះ នឹងធានាពីភាពប្រកបនិយមបើធៀបនឹងអាណត្តិមុនលោកបន្តថាប្រសិនបើស្ថាប័នជំនាញរៀបចំការបោះឆ្នោតពិនិត្យទៅរកឃើញថាមានកំហុសតាមរយៈការបោះពុំនេះសន្លឹកឆ្នោតនឹងត្រូវបំផ្លាញចោលជួនកាលការបោះពុំមានអក្សរស្រួយដែរខូចមកឃុំអីចឹងថាអញ្ចឹងការប្រហែលពីត្រួតពិនិត្យហើយគេថាគាត់ត្រូវកាត់ចោលភ្លាមមន្ត្រីកោជបអយដឹងថានៅតាមការិយាល័យបោះឆ្នោតនីមួយៗនៅទូទាំងប្រទេស គឺត្រូវបន្ថែមសន្លឹកឆ្នោតមួយកញ្ចប់ឬមួយក្បាលស្មើ 50 សន្លឹកឬចំនួន I លើសពីនេះដើម្បីបំរុងការខូចខាតឬបាត់បង់ក្រុមហេតុផលអ្វីមួយផ្អែកតាមផែនការផលិតសង្កេតឃើញថាមាន 6 ដំណាក់កាលដែលរួមពុំកំពុងដំណើរការក្នុងនោះជំហានទី1បោះពុំឲ្យទៅជាសន្លឹកឆ្នោតជំហានទី2វេលយរៀងឬបោះពុំលេយរៀងសម្រាប់បាន 23 ខែស្មើនឹង 70% ជំហានទី3នេះកោជបសម្រាប់បាន28ខែជំហានទី4ក្រុមត្រួតពិនិត្យសន្លឹកឆ្នោតសម្រាប់ដាក់ទៅតាមការិយាល័យបោះឆ្នោតហើយក្នុងមួយការិយាល័យបោះឆ្នោតមានមួយកញ្ចប់ស្មើ 50 សន្លឹកក្នុងដំណាក់កាលនេះដំណើរការទើបតែបានដល់5ខែក្រុងនៅឡើយស្មើប្រមាណ 45%
ជំហានទី5គឺការបិទខ្ចប់សិលឹកឆ្នោតនិងដំណាក់ការទី6គឺការឃុំបេសិលឹកឆ្នោតដាក់ចូលទៅក្នុងកេះការបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់នៅក្នុងអាណត្តិទី4នេះក៏ជួបបដែលជាស្ថាប័ននយោបាយចំការបោះឆ្នោតបានបោះពុំសិលឹកឆ្នោតលើសឬបំរុងទុកចំនួន 25%ដែលមានប្រមាណ20%ការពីអាណត្តិមុនអង្គការក្រៅរដ្ឋាភិបាលសោកស្ដាយនៅមហាកង្វល់ថាសិលឹកឆ្នោតដែលបោះពុំលើសនេះអាចបំរើឲ្យផលប្រយោជន៍ក្នុងរូបភាពផ្សេងទៅវិញលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការជាតិក្រិតនឹងយុតិធធម៍ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាបង្ហាញការព្រួយបារម្ភចំពោះសិលឹកឆ្នោតដែលបោះពុំលើសនេះលោកបន្តថាការបោះពុំលើសនេះមិនមែនជាសញ្ញាបញ្ជាក់ថាល្អនោះទេពលក្រៅពីត្រ
ឆ្លើយតបរឿងនេះមន្ត្រីនាំពាក្យកោជបលលោកខុងពុទ្ធាអាលថាស្ថាប័នរៀបចំការបោះឆ្នោតមានមធ្យោបាយច្រើនណាស់ក្នុងការការពីរឿងនេះដូចជានៅដែលអាចមានសិទ្ធិបោះឆ្នោតបានត្រូវមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតថ្មីតាមរយៈភេទអាយុនិងថ្ងៃខែឆ្នាំកំណើតជាដើមថាក្រុមហៃផលលោកខុងពុទ្ធាមានសុទ្ធិទេនិយមថា បើទោះជាយកសញ្ញាបត្របានក៏មិនអាចប្រកាសដែរមន្ត្រីទទួលបន្ទុកបោះពុំសញ្ញាបត្រលោកខើវរងបញ្ជាក់ថានៅសប្តាហ៍ខាងមុខនេះសញ្ញាបត្រដែលគ្រួងបញ្ចប់នៅរោងពុំនឹងត្រូវដឹកទៅការិយាល័យកណ្ដាលរបស់កូជូបោដើម្បីធ្វើពិធីប្រគល់មុននឹងត្រូវដឹកទៅតាមខេត្តក្រុងខ្ញុំម៉មនីរ័ត្នអាស៊ីសេរីភ្នំពេញ លោកនាយកជាទីមេត្រីមជ្ឈមណ្ឌលជាតិនិងអន្តរជាតិបានថ្កោលទោសចំពោះសេចក្តីសម្រេចចិត្តរបស់តុលាការដែលបន្តឃុំឃ្លួនអ្នកការពារសិទ្ធិមនុស្ស៤រូបនិងអគ្គលេខាធិការរងកោជបមួយរូបរយៈពេល៦ខែបន្ថែមទៀតតើមូលហេតុអ្វីបានជាតុលាការបន្តឃុំឃ្លួនមន្ត្រីទាំងនោះលោកនាយកនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ លោកនាយកជាទីមន្ត្រីមន្ត្រីជាន់ខ្ពស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងមិនទៅបំភ្លឺនៅរដ្ឋសភាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងអាជ្ញាធរអសរានោះទេប៉ុន្តែក្រសួងនឹងធ្វើលិខិតបំភ្លឺហើយបញ្ជូនទៅរដ្ឋសភាវិញលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍ព័ត៌មាននេះ ការមិនទៅឆ្លើយបំភ្លឺដោយផ្ទាល់នៅរដ្ឋសភាដោយសារតំណាងរាជលោកសុនឆៃមិនបានអញ្ជើញរដ្ឋមន្ត្រីក្រសួងវប្បធម៌ទៅរដ្ឋសភាទេដោយគ្រាន់តែសួរដើម្បីឲ្យរដ្ឋមន្ត្រីឆ្លើយតាមលិខិតប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសកុណាថាបានទទួលលិខិតដែលប្រធានរដ្ឋសភាផ្ញើទៅឲ្យអ្នកស្រីបំភ្លឺអំពីការគ្រប់គ្រងអាជ្ញាធរអប្សរាហើយនៅរយៈពេលប៉ុន្មានថ្
ប្រធានរដ្ឋសភាលោកហេងចម្រិនបានបញ្ជូនលិខិតរបស់តំណាងរាជគណៈបកប្រឆាំងលោកសុនឆៃក៏ហៅអ្នកស្រីភឿងសកលណាដើម្បីសាកសួរអំពីការងារគ្រប់គ្រងអាជ្ញាធរអប្សរាការពីថ្ងៃទី 26 ខែមេសាលិខិតក៏ហៅរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនេះយោងតាមមាត្រា
ระบายการณ์ในการจ่ายยีได้โดยที่ตัดเสียส่วนถึงเรื่องการจ่ายยีทำการและอนาคตอัศราตัวบ้านโดยที่เราชั้นปีก่อนหน้าบุญเราโอดอลเลยที่มาให้ผมมือเลี้ยงเวลาก็คือระบายการจ่ายยีได้อนาคตอัศราตัวบ้านลงในยูโรมันเตรย์ฮุนไซน์ประกวดลอยเนสไรพึ่งสกนาครุบครองกล่าวเปียไตตะปลดที่อนาคตอัศราลูกซอกอ้ำตัวมัวระนาเพียบการปิดไงตีดับพรำคามินา ตามระยะลิขิตลูกสันใช้บ้านในดังท่ามุนตรยาญาโทอัศรามุ่ยจำนวนบ้านปราบปรามนายดอยบ่มปีนขนงการจำรัดเตียพระปีโปรวัดได้เข้าฉบับตามระยะการเจาะรูเรือสำนักบันทึกบรรทุกอิรบอกประเชียวประวัดมีนโดยเจือตรงม้อนบังกุนรือบองเจดามประตูใบเจือประเชียวประวัดบ้านสนาสมัญญาโทมูลฐานตรมตรายข่าวกระดอยก่อมุนตรยจังลุกเตรียมเตียบังประกรายพลอยการรอบเรือเดือดละ มุ่นหนึ่งเกษตรยาท้านหนึ่งมันเติมลมข้านเปโปรรัดสร้างสร้างติดจุดหนุ่มจมปูดับบอลมานานอย่างไรสร้างสร้างวิ่งกรมมนตรีอย่างยาทุอัศระใบจีอนุญาตเอาเมียนการสร้างซ่องสำนองไปตรงโต๊ะทมโปร่งเปลี่ยนลูกสันใช้มันดะสำรวจตามหรือขันุธาตาลูกจมติวรัฐมนตรีหนึ่งจับวิธีนาการอย่างน้าจมปูมนตรีเขาเข้าจังหนุ่มตาหนึ่งเรียบจำสำรวจดาวประเจียวปรรัดขนงดับบอลได้อาจสร้างสำนองสร้างดาวอยู่แบบน่ะ ดังไม่เชื่อเวียงกับอ้อยมนตรีเขาเข้าตามจมรติเตียพระปีโปรตีบานระบายกาด่าญาโทอัศราดอจุนกันอาการมกาตีปีในรัฐสภาบานมหานธาอาญาโทบานจมนายเลือกการเงียดตั้งปีชนำปีปอนบกคือในชนำปีปอนจมนายเจียงดับพรำเลนลาหมกดอชนำปีปอนดับบุญเจียงหมกไพ่พรำเลนลาแต่ผมมีระบายกาจมนายจะใส่อยู่ตีจมพูจมโนลบึงอาญาโทบานจวดได้ได้รับอบปีโปรตีเขาฉบับยกตัวจวดเอากรมหุ่นบุญจมดวน ขนงนุ่มเมียนได้จำนวนหมดไพ่ใบเหตตาจู่เอากรมหุ่นหลุดสกุลขนงนำไหลประบุญก็ไปหกสปรมวยเลียนดอลลาร์ระยะเปย์การสปรมบุญชนำการจู่ได้คบขัดเคลียขนงนำไหลเท่าได้จำไหลอย่างนี้ก็ได้ตามระบายการอาญาโทนี้เติบตัวบานประมาณปีเลียนดอลลาร์ปนอสำหรับบังโจทวิกาจีดขยมวานวันเดชอาซีจิไรพนมปิง ลูกพระสกคนรอดมันตรีกระทรวงการบอร์เตสสำแดงกระไดบารอมจำพวกปัญหาอุปทวิปโกเรลูกมารบัญเจตาสถานเพียบอุปทวิปโกเรกำปุ้งใต้ดอนดาบคลั่งโดยซาไตโกเรขังชื้งบานสะระบองบันมิซิลระยะฉงายหนึ่งการสะระบองอาวุธนิวเคลียร์ ขณะพิเคียมริกหนึ่งกระไรขังตะวงกบาลดำลังประปอนกาเปียมิซิลหนึ่งการการล้างในวัตเมียนในกองนิวเวียประยุทธ์สหรัฐอเมริกกบาลบังการในเพียบตานตั้งในขนมดอมบอนสกเลทลายการลูกประสกคน จึงกาวติดไงเซาตีมาเพย์ประมวลมาเสริมบ้านเศรษฐาทุบใบการรุมปังทาหนึ่งเมียนสังเครียมตรงตรีทมมันอาจเกิดเมียนกระดอยให้การในกำปองบังกอการกำเรียนกำแหงทุนทงอดอสันตะเพียบสันเดซอกหนึ่งสเตระเพียบมันตรำตายในขนมอุปถัมภ์กเรปนอตีปันตายแทมเจียงในขนมดมันอาซีปาเซฟิกจังมูลหนึ่งดมันอาเซียนผ่องได้ ลูกบรรทออทางกัมพูชีอ้างจิตไม่เนื้อการความทรมาร์บอกล้วนสำหรับการลุบบำบัดอวบหน่วยเคลียร์ในขนมดับบอลกัมพูชีจองเคยกรีขังจึงกรุบตามแต่งสร้างเนื้อสิกได้สำหรับเปียปอนเซมเซย์ระบอกกรมประชาสันติสกในองค์การสหประชาชาติหนึ่งบอกบังการเชื่อเยี่ยมบังการอวบหน่วยเคลียร์ระบอกล้วน เปียปอนแต่นังกาวิวัฒน์ในสมดจนขังตะบงลูกประสิทธิ์ค้นกบาลอัมพิวนิวเอาพิกีเปียปอนดัสไรจมลุ่ดาวจันเตปิธีตามระยะกาบิครูหยบบอลนังจอจ้าดับใบมังการหลบบื้นดำนาการเรียบจอมสกเรียเปลี่ยงครอบขั้นกรอมประตบัตเนอร์สมดจนขังตะบง COCดับใบดัชนีนโยบายมุ่ยดำเนินประสิทธิภาพหนึ่งเรื่องม้วนขนงการชลายตอบแต่นังกำลังแปรปรูผู้มัสซะนโยบายทำไมเนอร์สมดจนขังตะบง ลุนนิงจิตีมาตรัยมนตรีสังกุมสิวรโรคืนถ่าอัญญาโทธนกรามจิตดอสไรจมลูกกระดาวประปอนตัวลากาเพียชร้อนบานเปล่าอติปุลบังคอมออยกู้เพียกีบรรจบเรืองร้าวจีเจียงเปล่าจับเรือกบุญคณะดำเนินสับกราวอัญญาโทแคทมานสำได้โมตนาเพียบจมปูดำนอสไรกราวตลากาจีชร้อนกะระไนรุ่ยโมกลูกจนจิตาดีกาปอดำเนินดี อภิบาลแคดโปซัดลูกแมวทนนั้นถ้าลูกดอสไรจมลูกใดทะเลบานจุกใจประมาณมรอยสายสับกะระไหนตามยุทธศาสตร์ชนะชนะระบอรีรอดทาปิบาลขนงระยะเปี้ยเจียงใบชนำได้ลูกบานล้างการดำนายจีอภิบาลแคดลูกดำเราออยกูเพียกีตมนัวบักจัดตุเลียนิเยดอเพียบสมอตรังตรำเต้าให้เต้าสามปะเตียนคณีตะเวงตะมอกเตอร์ปุ่มมีเนจันคือชนะแต่งออกคณี
តែព័ត៌មានហ្វ្រេសញូស៍ចុះផ្សាយការពីថ្ងៃទី23ខែមេសាដោយស្រង់សម្ដីអភិបាលខេត្តលោកម៉ៅថនិនក្នុងឱកាសដែលលោកចុះដោះស្រាយចំនួនដីធ្លីនៅស្រុកភ្នំក្រវាញថាលុយនិងទ្រព្យសម្បត្តិយើងអាចរកមកបាននៅពេលណាក៏បានគ្រាន់តែយូរនឹងឆាបប៉ុន្តែចំណងមិត្តភាពរវាងបងប្អូនកូនក្មួយនិងអ្នកភូមិផងរបងជាមួយគ្នាគឺមានជារៀងរហូតបើបងប្អូននៅតែបន្តគឺគ្មានអ្វីដែលនៅសេសសល់នោះទេវានឹងអស់ថវិកានិងពេលវេលា តែបបងប្អូនយល់ព្រមតាមការសម្របសម្រួលនិងស្រស់ស្រួលគ្នាហើយនោះខ្ញុំនឹងបញ្ចប់ទំនាស់នេះចាប់ពីពេលនេះតទៅចំណែកមន្ត្រីសមាគមអាតហុកថាអភិបាលខេត្តពោធិ៍សាត់និងខេត្តកំពង់ធំមានភាពសកម្មជាងគេក្នុងការដោះស្រាយចំនួនដីធ្លីបើប្រៀបធៀបនឹងបណ្ដាខេត្តទាំងអស់នៅទូទាំងប្រទេសតែយុទ្ធសាស្ត្រឈ្នះឈ្នះឬការប្រើឥទ្ធិពលអំណាចដើម្បីដោះស្រាយចំនួនគឺមិនបានជោគជ័យទាំងអស់នោះទេនៅពេលភាគីណាមួយមានឥទ្ធិពលខ្
ដោយសារថាអញ្ញាធមមិនបានយកក្បួនខ្នាតដោះស្រាយចំនួនដែលតាក់តែងដោយកម្មវិធីអភិវឌ្ឍសាប្រជាជាតិសាការជាមួយក្រសួងមហាផ្ទៃនិងក្រសួងយុតិធធម៌ទៅអនុវត្តនោះទេគឺនៅតែបន្តដោះស្រាយតាមរបៀបប្រើឥទ្ធិពលឬជាម៉ាជាអ៊ូនៃគូភាគីចំនួនដែលធ្វើឲ្យភាគីទទួលយកដោយមិនអស់ចិត្ត ការប្រើឥទ្ធិពលបង្ខំឲ្យភាគីបញ្ចប់រឿងនោះគឺគាត់មិនសប្បាយចិត្តទេជួនកាលគាត់យោដោយមិនពេញចិត្តយោដោយទឹកភ្នែកដែលយើងធ្លាប់ជួបណាហ្នឹងហើយដែលបង្កើតឲ្យមានចំនួនឡើងសារជាថ្មីថ្ងៃណាមួយគាត់យល់លេះនេះយល់លេះនោះដើម្បីបង្កើតរឿងឡើងមកវិញហើយ ឆ្លើយតបនឹងការលើកឡើងនេះអភិបាលខេត្តពោធិ៍សាត់លោកម៉ៅធននថាវិធានការច្បាប់ចាំបាច់ត្រូវតែប្រើប៉ុន្តែការយល់ដឹងរបស់ពលរដ្ឋនៅមានកម្រិតលោកត្រូវដោះស្រាយតាមស្ថានភាពជាក់ស្ដែងចំណែកចំនួនដីធ្លីនៅឃុំថ្មដាវិញលោកជឿថាអាចនឹងដោះស្រាយចេញដោយលោកបានចាត់ឲ្យអភិបាលរងខេត្តម្នាក់និងអាជ្ញាធរពាក់ព័ន្ធនៅថ្នាក់មូលដ្ឋានដើម្បីដោះស្រាយហើយ អត់មានបញ្ហាទេបងពីព្រោះបញ្ហាទាំងអស់ដែលយើងត្រាស់បានវាសំខាន់បំផុតគឺយើងដោះស្រាយចុះទៅស្ទាល់ជាមួយនឹងបងប្អូនជាប្រវត្តិអញ្ចឹងបើចំពោះខ្ញុំក្នុងការវាយតម្លៃគ្រប់បញ្ហាទាំងអស់ដែលខ្ញុំបានដោះស្រាយកន្លងមកនេះគឺមិនមានបញ្ហាទេ ពលរដ្ឋម្នាក់នៅឃុំថ្មដាស្រុកវាលវែងដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនអឹមឌីអេសរបស់លោកអុកញ៉ាត្រីភិបគឺលោកស្រីយងរ៉ាន់ថាតាំងពីឆ្នាំ2010ដែលចំនួនបានកើតឡើងរូបគាត់និងអ្នកភូមិខ្លះទៀតមិនដែលទទួលបានយុត្តិធម៌ក្នុងការដោះស្រាយម្ដងណាឡើយលោកស្រីថាអាជ្ញាធរខេត្តថាដោះស្រាយតែមាត់ប៉ុន្តែភាគីក្រុមហ៊ុននៅតែបន្តរំលោភបំពានរហូតមកដល់បច្ចុប្បន្ន ដំណោះស្រាយរបស់ខេត្តគឺពួកគាត់អត់ទាន់ដោះស្រាយអីឲ្យបានជាលទ្ធផលដល់ពួកខ្ញុំទេខ្ញុំយកថាអយុត្តិធម៌គាត់ហៅពួកខ្ញុំទៅដោះស្រាយហ្នឹងគាត់និយាយតែមាត់ទេរឿងសិកាដែលគាត់ថាដោះគឺអត់កើតបានជាលទ្ធផលឡើយទេបង លោកសំចន្ទគៀបានផ្ដល់យោបល់ដោយផ្អែកលើគោលការណ៍ដោះស្រាយចំនួនក្រៅប្រព័ន្ធថាការដោះស្រាយចំនួនមានច្រើនដំណាក់កាលប៉ុន្តែអាជ្ញាធរត្រូវផ្ដល់សិទ្ធិស្មើគ្នាចំពោះគូភាគីភាគីនីមួយៗមានសិទ្ធិដាក់លក្ខខណ្ឌលើសពី2ហើយត្រូវជ្រើសរើសយកលក្ខខណ្ឌប្រហែលប្រហែលដែលភាគីទាំងសងខាងបានដាក់មកជជែកទើបចំនួននោះអាចដោះស្រាយចេញឬគូភាគីទទួលយកដោយអស់ចិត្តខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នា
ដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន CRCK ជាង 10 គ្រួសារស្នើឲ្យអាជ្ញាធរពន្យារនីតិវិធីដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ឲ្យបានឆាប់រហ័ស សំណើនេះធ្វើឡើងដោយសារតែពលរដ្ឋត្រូវការដីសម្រាប់អង្គការបង្កើនផលឲ្យទាន់រដូវកាលអាជ្ញាធរស្រុកបញ្ជាក់ថាមន្ត្រីជំនាញកំពុងរងចាំលទ្ធផលស្រាវជ្រាវរបស់អាជ្ញាធរខេត្តឬករណីនេះដើម្បីចាត់វិធានការលោកសូតសុខប្រាថ្នារាយការណ៍ព័ត៌មាននេះ ពលរដ្ឋអះអាងថាប្រសិនបើអាជ្ញាធរចេះតែពន្យារពេលក្នុងការដោះស្រាយលើបញ្ហាទំនាស់ដីធ្លីរបស់ពួកគាត់ ជាមួយក្រុមហ៊ុន CRCK ទៀតអ្នកភូមិកាន់តែប្រឈមបញ្ហាជីវភាពរស់នៅមិនខានឡើយ ពីព្រោះពួកគាត់កំពុងខ្វះខាតដីសម្រាប់បង្កបង្កើនផល បន្ថែមពីនេះដីរបស់ពលរដ្ឋជាង 10 គ្រួសារដែលមានទំនាស់គឺត្រូវបានខាងក្រុមហ៊ុនយកទៅដាំកៅស៊ូជាង 1 ឆ្នាំមកហើយ ពលរដ្ឋនៅឃុំសណ្ដានមួយរូបអ្នកស្រីថោងយុទ្ធមានប្រសាសន៍ថាអស់រយៈពេលជាង 1 ឆ្នាំមកហើយ សំណុំរឿងដីធ្លីរបស់ពួកគាត់នៅមិនទាន់មានដំណោះស្រាយ អ្នកស្រីបន្តថាពួកគាត់ចំនួន 15 គ្រួសារដែលមានដីទំហំជាង 20 ហិកតា ត្រូវបានខាងក្រុមហ៊ុនឈូឆាយយកដាំដំណាំកៅស៊ូក្រោមហេតុផលថាជាដីរបស់ពួកគេ ក្នុងចំណោមពលរដ្ឋទាំងនេះគឺមានតែមួយគ្រួសារប៉ុណ្ណោះដែលទទួលបានការដោះដូរដីកន្លែងផ្សេងប៉ុន្តែក្រោយពីនេះបន្តរងចាំការដោះស្រាយរហូតមក
ក្រុមហ៊ុនសីអូស៊ីខេជាក្រុមហ៊ុនវៀតណាមមួយដែលទទួលបានសិទ្ធិវិនិយោគពីរាជរដ្ឋាភិបាលកាលពីឆ្នាំ 2010នៅលើទំហំផ្ទៃដីជាង 6,000 ហិកតា ក្រុមហ៊ុននេះមានភាពចម្រុងចម្រាស់ជាច្រើននៅសារផ្ទៃដីមួយចំនួនប៉ះពាល់ដីស្រែចម្ការរបស់ប្រជាពលរដ្ឋនៅតំបន់នោះព្រមទាំងមានសេចក្តីរាយការណ៍ជាច្រើនពីបណ្ដាញការពីប្រៃឡង់ថាក្រុមហ៊ុនមួយនេះបានកាប់ឈើនៅតំបន់ក្រៅដីសម្បត្តិរបស់ខ្លួនទៀតផងតាកតងបញ្ហានេះអភិបាលស្រុកសំដានលោកឡង់គីសឹងមានប្រសាសន៍នៅថ្ងៃទី 29 ប្រជាពលរដ្ឋដែលមានចំនួនទាំងនោះដែរនិងតម្រូវឲ្យពួកគាត់ចង្អុលបង្ហាញទីតាំងដីរបស់ខ្លួនហើយកំពុងសិក្សាតាមបច្ចេកទេសប៉ុន្តែមិនទាន់បង្ហាញលទ្ធផលស៊ើបអង្កេតទេយ៉ាងនេះក្តីលោកថាអាជ្ញាធរនឹងដោះស្រាយជូនពលរដ្ឋជាជំហានជំហានម្យ៉ាងត្រូវការពិនិត្យលទ្ធភាពជាមួយក្រុមហ៊ុនបន្ថែមទៀត យើងមានទាំងអស់គោលការណ៍មានឯកសារកិច្ចយុទ្ធពីដើមមកយើងនឹងធ្វើការដោះស្រាយតែសម្រាប់ជំហរអាជ្ញាធរស្រុកនៅតែអះអាងថាមិនអោយជាករណីមានភាពក្រុងអយុធធរឲ្យបញ្ហានេះឆ្លីនោះទេយើងមកជុំគាត់នៅក្នុងកម្រិតណាមួយចំនួនដីធ្លីរវាងពលរដ្ឋជាង 10 គ្រួសារជាមួយក្រុមហ៊ុន CRCK កាត់ឡើងខ្លាំងកាលពីដើមឆ្នាំ 2016ក្រោយពេលខាងក្រុមហ៊ុនបានពង្រីកផ្ទៃដីដាំកស៊ូរបស់ខ្លួនបណ្ដាលឲ្យប៉ះពាល់ដីចំការរបស
ដែលមានសំណងបុរាណហើយការរាប់រយដុល្លារឆ្កែទីដប់ប្រាំខែមីនាលោកបន្តថាពលរដ្ឋទាំងនេះធ្លាប់រងគ្រោះដោយសារការបាត់បង់មុខរបរប្រពៃណីរបស់ខ្លួនលោកបន្តថាពលរដ្ឋទាំងនេះធ្លាប់រងគ្រោះដោយសារការបាត់បង់មុខរបរប្រពៃណីរបស់ខ្លួនពីព្រោះដើមជាប់ច្បាស់របស់ពួកគាត់រាប់រយដើមត្រូវបានខាងក្រុមហ៊ុនរំលោភយកប្រសិនបើរកឃើញថាដីទាំងនេះជាដីដែលពលរដ្ឋធ្លាប់អាស្រ័យផលអញ្ញាធិការនិងភាគីក្រុមហ៊ុនត្រូវមានគោលការណ៍ផ្ដល់សំណងឬដោះដូរដីតំបន់ផ្សេងជូនពលរដ្ឋ ខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាមលោកនាងជាទីមេត្រីប្រជាសហគមន៍និងសង្គមស៊ីវិលបានលើកយកបញ្ហាចំនួនដីធ្លីនិងសង្គមប្រាប់យុវជនក្នុងវេទិកាមួយដើម្បីឲ្យពួកគេបានស្វែងយល់និងជួយរកដំណោះស្រាយសង្គមស៊ីវិលធ្វើការតាក់ទងយុវជនលើកឡើងថាការចូលរួមរបស់យុវជននឹងធ្វើឲ្យសង្គមមានការវិវត្តលោកប្រាជ្ញារៀបការព័ត៌មាននេះអ្នកធ្វើការតាក់ទងយុវជននៅតែឲ្យតម្លៃថា យុវជនជាផ្នែកសំខាន់មួយនៅក្នុងសង្គមប្រជាធិបតេយ្យកម្លាំងយុវជនអាចជំរុញរដ្ឋាភិបាលអនុវត្តការងារដែលផ្តល់សេវាដល់ពលរដ្ឋកាន់តែមានប្រសិទ្ធភាពនាយកអង្គការអប់រំយុវជននិងសន្តិភាព YEDP លោកបើពៅដែលរៀបចំវេទិកាយុវជននិយាយថាដើម្បីឲ្យការងារយុវជនផ្តល់ប្រយោជន៍ដល់សង្គមលុះត្រាយុវជនបានយល់ដឹងពីបញ្ហាសង្គម លោកថាប្រសិនបើយុវជនមិនបានចូលរួមតាមដានការងារសង្គមនឹងធ្វើឲ្យអ្នកនយោបាយឬអ្នកដឹកនាំប្រទេសបំពេញការងាររបស់ខ្លួនមិនបានល្អនោះទេ គាត់ចាប់ផ្ដើមមានការងារធ្វើនៅក្នុងសង្គមគាត់ចាប់ផ្ដើមយល់អំពីសង្គមជាជាងទុកឲ្យអ្នកនយោបាយ ធ្វើកិច្ចការតែឯងហើយបើអ្នកនយោបាយនឹងមានដំណកតិអ្នកនយោបាយនឹងជានយោបាយល្អមិនសឹកអីទេចាំហើយទៅយើងចង់ឲ្យយុវជននឹងចូលរួមតាមដានសកម្មភាពរបស់អ្នកនយោបាយហ្នឹងការជជែកពីបញ្ហាសង្គមនេះធ្វើឡើងក្នុងសិក្ខាសាលាមួយនៅរាជធានីភ្នំពេញស្ដីពីរឿងរ៉ាវសហគមន៍និងទូនីតិរបស់យុវជនក្នុងសង្គមថ្ងៃទី 29 ខែមេសាដោយមានក្រុមយុវជននិងអ្នកពាក់ព័ន្ធជាង100អ្នកចូលរួមពលរដ្ឋមានបញ្ហាដីធ្លីមកពីខេត្តកំពង់ស្ពឺលោកស្រីឈួនសំឲ្យដឹងថា ដីសហគមន៍របស់លោកស្រីត្រូវបានក្រុមយោធារំលោភបំពានហើយមូលហេតុដែលលោកស្រីចង់ឲ្យយុវជនដឹងព្រោះលោកស្រីរំពឹងថារឿងនេះនឹងអាចធ្វើឲ្យស្ថាប័នមានសមត្ថកិច្ចបានដឹងតាមរយៈការផ្សាយបន្តរបស់ក្រុមយុវជនលោកស្រីបន្តថាក្រុមពលរដ្ឋមិនដឹងថាពេលនេះត្រូវរកអ្នកណាឲ្យជួយនោះទេខណៈដែលអាជ្ញាធរភូមិឃុំបានត្រូវរើគ្នាជាមួយក្រុមយោធាអីទេហើយពួកខ្ញុំចេះតែខំប្រឹងប្រែងអញ្ចឹងហើយអាជ្ញាដូចជាអាជ្ញាធរ
hay kê đôi thà kê khăn buộc nhầm chân tâu kịp và lại thà chấp đặc cục đại vại chân tâu. Chúng đương chân năm phần phẩm bây bằng hành thà. Dù vụ chân Campuchia miên chấm nôn xăm sập bày phía rối nây bồn hồ rớt xa rộp. Tạm cô lưu bài chết đầy bị ca áp hì vọt dù vụ chân Campuchia chân năm phần ở mùi ở đằng thà. Dù vụ chân chếp nạng nghĩa đo xâm khăn xâm rạp ca nghiệp lạc đồ xứng cúng ở miên ca áp hì vọt nâng phải chết thập ở tay.
យុវជនធ្វើកិច្ចការពីប្រៃឈើលោករតសុវណ្ណឯកដឹងថាការស្វែងយល់ពីបញ្ហាសង្គមគឺជាការបង្កើនការយល់ដឹងបន្ថែមទៀតដល់យុវជនហើយថែមទាំងផ្តល់ភាពក្លាហានដល់យុវជនក្នុងការចូលរួមការងារសង្គមលោកថាប្រសិនបើក្រុមយុវជនផ្តល់សារនៃបញ្ហាសង្គមដល់រដ្ឋាភិបាលនិងជំរុញឱ្យអ្នកពាក់ព័ន្ធ ដោយសារនៃបញ្ហានៅក្នុងសហគមន៍ប្រកបដោយប្រសិទ្ធភាពអយុវជនបានឃើញអំពីសកម្មភាពទាំងឡាយណាដែលយុវជនចំណិនមុននឹងគាត់បានធ្វើហើយគាត់ដែលកំពុងតែស្ថិតនៅក្នុងការសិក្សារៀនសូត្រគាត់គិតថាគិតរិទ្ធិមានឆន្ទៈគិតរិទ្ធិមាននៅភាពក្លាហានក្នុងការចូលរួមកិច្ចការងារសង្គមនិងលើកកម្ពស់នៅសិលធម៌សង្គមឯកសារជំនួយស្មារតីតកតងនឹងការបោះឆ្នោតរបស់គណៈកម្មាធិការបោះឆ្នោតដោយសេរីនឹងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខុមប្រែល
ខេត្តមណ្ឌលគិរីអំពាវនាវសុំអនុញ្ញាតធរខេត្តស៊ើបអង្កេតជាបន្តជំពោះការកាប់បំផ្លាញព្រៃឈើនៅតំបន់ដែនជំរកសត្វព្រៃភ្នំណាំលីយកដីធ្វើជាកម្មសិទ្ធិឯកជនសេចក្តីរាយការណ៍នេះចោទប្រកាន់មន្ត្រីអាជ្ញាធរភូមិឃុំថាជាអ្នកខុបខិតទទួលប្រាក់ពីអ្នកកាប់រៀនព្រៃនោះលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះ សមាជិកសហគមន៍ឃុំប៊ូស្រាមិនបញ្ចេញឈ្មោះបានសរសេរសារមួយច្បាប់សូមឲ្យអាជ្ញាធរពាក់ព័ន្ធចាត់ការជាបន្ទាន់បញ្ឈប់ការកាប់ព្រៃតំបន់ការពារយកដីនៅតំបន់អភិរក្សដែនជំរកសត្វព្រៃភ្នំណាំលីលិខិតស្នើសុំនោះអ្នកសម្របសម្រួលសមាគមអាថោខេត្តមណ្ឌលគិរីបានរកឃើញនៅក្នុងប្រអប់សម្បត្តិសាធារណៈរបស់សមាគមនេះនៅព្រឹកថ្ងៃទី28ខែមេសា ម្ចាស់លិខិតមិនបានបញ្ជាក់អត្តសញ្ញាណពិតឲ្យដឹងនោះទេក៏ប៉ុន្តែបានរៀបរាប់ពីស្ថានភាពព្រៃឈើនៅចំណុចត្រពាំងតុញក្នុងភូមិចុងផាងហៅបកគួងឃុំពូជ្រៃដែលជាតំបន់គ្រប់គ្រងដោយក្រសួងបរិស្ថានត្រូវបានប្រជាពលរដ្ឋកាប់រៀនអស់រាប់សិបហិកតាហើយយកដីនោះបែងចែកគ្នានៅក្នុងសហគមន៍ម្ចាស់លិខិតបានចោទប្រកាន់ទៅលើមេភូមិប្រធានសហគមន៍និងអាជ្ញាធរឃុំ ថាជាអ្នកចែកដីព្រៃនោះឲ្យប្រជាពលរដ្ឋនិងទទួលប្រាក់ពីការចែកដីនោះក្នុងមួយក្បាលដីដប់ម៉ឺនរៀលអ្នកសម្របសម្រួលអង្គការអធិការខេត្តមណ្ឌលគិរីលោកសុករដ្ឋាចាត់ទុកលិខិតនេះមានលក្ខណៈអនាមិកក៏ប៉ុន្តែនៅដើមសប្តាហ៍ក្រោយនេះលោកនឹងចុះពិនិត្យទីតាំងផ្ទាល់ដើម្បីផ្ទៀងផ្ទាត់ការអះអាងនិងការចោទប្រកាន់របស់ម្ចាស់លិខិតលើពីនោះទៀតលោកអំពាវនាវឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធប្រញាប់ចុះស៊ើប
ជាទីខាត់អាណាមកតែគាត់បានដាក់មកអបសម្បត្តិអាថោកមែនអានឹងមកនៃថាវាជាអំពើខុសច្បាប់ហើយអញ្ចឹងរដ្ឋនាយមូលដ្ឋានត្រូវតែចោះសុខស្ងាត់បន្តរបាយការណ៍របស់អាញាធរឃុំពូជ្រៃអដឹងថាមានដំណាងពលរដ្ឋមកពីខេត្តកំពង់ធំម្នាក់បានមកស្នើសុំដីតំបន់នោះជាដីសម្បត្តិសង្គមខេត្តដោយសំអាងថាពួកគេកំពុងរកការសុំគោលការណ៍ពីថ្នាក់ជាតិក៏ប៉ុន្តែអាញាធរឃុំមិនទាន់ឃើញឯកសារផ្ដល់ដីសម្បត្តិនោះនៅឡើយ តែទិនការចាប់ប្រកាន់នេះមេឃុំពូជ្រៃលោកកៅញរដ្ឋាទទួលស្គាល់ថាការលួចកាប់ព្រៀនព្រៃពិតជាមានក៏ប៉ុន្តែលោកបដិសេធថាអាញាធរមូលដ្ឋានមិនបានជួបពាក់ព័ន្ធដោយការអះអាងក្នុងលិខិតនោះទេលោកថាប្រជាប្រដ្ឋសហគមន៍គឺជាអ្នកកាប់ព្រៀនព្រៃយកដីចំណែកសមត្ថកិច្ចពាក់ព័ន្ធបានបង្ក្រាបចរន្តថ្ងៃមកហើយដោយសារតែអ្នកភូមិនាំគ្នាកាប់ព្រៀនព្រៃព្រោះខ្លាចដីនោះត្រូវបានប្រគល់ជាដីសម្បត្តិសង្គមកិច្ចទៅ
ខ្ញុំចោលទេធ្វើការពីប្រុសខ្ញុំមកដឹងទេប្រហែលនឹងកិនតានរបស់នឹងការពីរបស់ខ្ញុំបានມັນយើងធ្វើបានមិនអញ្ចឹងបើខ្ញុំមិនទាន់ធងទេណាខ្ញុំកាន់មិនអោយដែរប៉ុន្តែរឿងនឹងបើសិនជាប្រឋានតាមពេលនឹងប្រឋានមិនមកក្រៅអានឹងជារឿងប្រឋានមិនខ្ញុំទេខ្ញុំណៃអភិបាលស្រុកពេជ្រដាលោកនួនសរនសិទ្ធគូស្គាល់ថាសមាជិកសហគមន៍បាននាំគ្នាកាប់ឆ្ការព្រៃក្រុងយុគដីមែនក៏ប៉ុន្តែសមាជិកពាក់ព័ន្ធបានបណ្
ដាក់ឲ្យនៅប្រចាំការនៅទីតាំងនោះជៀសវាងអ្នកភូមិចូលកាប់ព្រៃបន្តទៀតគឺកម្លាំងយើងបានចុះទប់ស្កាត់រហូតដល់ឥឡូវពងនៅប្រចាំនោះទៀតហើយម្យ៉ាងទៀតហាក់ទប់នឹងក៏បានដល់ធ្វើការជាមួយក្រុមការងារស្រុកហើយយឺតផ្សេងហ្នឹងគឺខាងមន្ត្រីបរិស្ថានយើងណាធ្វើការជាមួយគ្នាយើងកំពុងតែនៅប្រចាំនោះហើយរបាយការណ៍របស់មន្ត្រីមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីឲ្យដឹងថាអាជ្ញាធរខេត្តបានរៀបចំឯកសារស្នើសុំដ
ลิขิตสนับสนุนบ้านบรรจุตระสาชีไทยก็ปัตย์มันตอนมีการสมรจังนาประเทศมันตีปัตย์ทานขัดมดุลกิรีโลกไกสเพะบัญชีท่าดัมบอนไดอาณาโทขัดสนับสนุนจีดไอซามตีนสังคมไกคือจีดัมบอนฟื้นดำนาชลองการบอสัตย์ปรีประสันมีการประกุดไดนุนึงทวยปะปอดอกการฟื้นดำนาบอสัตย์ปรีลูกทากู้ได้ซาไดนุตกสำหรับจีกาอัครเดชสัตย์ปรีมันต่อที่ ยังเลี้ยงยืนเลี้ยงก็สมาชิกที่หลายนั่งก็หลายเซนี่ได้ป่วยก็หลายนั่งไปเจอต่อไปช่วงการตาดัมบอนได้ยินบอกสัตว์ปรีพนมนำเลี้ยรองการกับเรียนปรีหยกใดยังหนึ่งกับหยกเชื่อมีน้ำลายจรันชนำกับลองสันนี้ประตูใบสะกุ้มบานฟอร์ดอร์บายการหนึ่งจับมันบัดทุกตางชุลมือประกุลจูนสมบัติเกจรันกันในกระได สหกุมชิดจิตามปฏิพนองได้รู้เนื้อจบหนึ่งดมอนอภิเรกนุ่มนำเลี้ยอมปิวนิวสมเอากระสุนปะท่านชีพเสรีรับทาปีบาลจัดพิธีการตั้งเริงบังชบสกรรมเพียบกับเรียนประโยคใดหนึ่งกับยกเชื้อเขาฉบับขนมปรีอภิเรกนิตต่อติดขยมรับทาวิสาอาซีเซรีรีกาพิคายรัตนกีรีลุนันยิงในสตาร์จิตีเมทรัยลุนันยิงตือบานสตาร์ปอดมีนประจำทั้งไงระบอบวัชชุอาซีเซรีได้เรียบจำชู้โดยขยมบาดยนต์สมิญปีรัตนีวัชชุนตน จุดบรรทัดที่นี้โซมันจืดลุนันเนียงสตาร์สกเรดิกาเซมเซนเทียนในการปฏิบัติสายระบอบยืงเนียเป้บันเต็กติดนี้ลุนันเนียงกัญญาหนึ่งประยมันเนี่ยสตาร์จิตตีเมทรัยในขนมการปฏิบัติสายจีบันต่อตัดเตียนนี้ยืงขย่มเมียนสกเรดิกาพุสดาสไดปี องค์การสิทธิมนุษย์เชื้อหนึ่งอันตรายเชื้อเลือดลางทางการบรรทอนคุมคลุ้นมันตรัยสิทธิมนุษย์จิตเจตนารัฐาภิบาลดำใบเกียบสังคัดในการเปลี่ยนสิทธิมนุษย์นั่งในอริกุลปวดวัดนั่งในนิสัตในสกปรีนบอมพิวมิลลุในยุโรปมันตรัยเอาช่วยสังครูปฏิบังกงแก๊บนั่งปรีกลางกลางหายมุนนั่งบรรจับการบันทีคือปอดมีนบรรจับสมันเจอลุนในเนียงสตาร์กับสายระบอบยืงเชื่อบรรทอนตะเกียดด้อยเมตรัย ในเรกาพุสดาลุนนิยงจิตติมตรัยองค์การสิทธิมนุษย์เชื้อหนึ่งอันตรายเชื้อบานเก้าโต้ชมพูสิกรัยสำหรับเจ็ดระบอบตุลาการบรรทออคุ้มคลุ้นในการเปลี่ยนสิทธิมนุษย์บุญรูปหนึ่งอักเกลิกาติการองโกจบอมิรูปประยะปีประมวยแค่บรรทายติด องค์การต่างๆบานเตรียมตีเอาตุลาการตำแหน่งเจ้าลูกกาเจ้าประกันหนึ่งดอเลนเนี่ยต่างๆเอาเมียนสไลเพียบหลังวินเราจัดตกฐานการคุมคลุนนี้จือการบัญชีเอาคืนปีเจตนาคัดข้อมระบอบรัฐาภิบาลขนงการเยี่ยยี่เราเจตนาในโยบายดับเบิลเกียบสังคัดเนี่ยการเปลี่ยนสิทธิมนุษย์หนึ่งเนี่ยอีกคนมนตรีรัฐาภิบาลจัดตกฐานการปุจิเมียนอัฐปไตยเพียบตัวคลุนหายการคุมคลุนนี้สัตว์กรรมสถาบันจิตทว่าได้จิตสถาบันไอกรีด เนสไรคายสนองเมียนสกเรดิกาโดยต่อเติมสถาปนักหนึ่งเจียประเทศสมาคมกาเปียสิทธิมนุษย์หนึ่งอภิวัตในกัมพูชีให้กับทาอัดหอกบานปรตกรรมเพลียมเพลียมบรรทออปิจากรมสลาดดับบงริทนีพนมปิงสำหรับบรรทออคมคล้วนบุกลึกหนึ่งอัตตะบุกลึกระบอกคล้วนประมุ่ยคายบรรทายเตี้ยดอยปุ่มองหางหายพอลจะบาลัว ประเทศสมาคมอาดฮอกลุกทนสลายทลายในขนมวิดีโอปีประเทศแคนาดาได้บังฮอกในขนมเกฮะตุ่มปัวอาดฮอกท่ากาบันตอคมคล้วนเนี่ยแต่งปรำปีบอดซอมกับนึกหนึ่งศกปันสะใสคือเจริญราอายุติท้อดาวกรมการเงินโลกดาวกำปงบ่มเป็นการเงี้ยมนุษย์ทอเจนิตเตียสปุ่กเก็บปมเมียนโตกำห่อหรือเมียนพอต่างนามุ้ยดาวบัญชะท่าบานประพฤติอำเภอศกปันหนึ่งซอมกับนึกนุ่งเลย โลกบาลเรียบร้อยปีสวัสดิ์ได้สมาคมนี้บานช่วยตามสำนักระบอบเนียงคมจันดาราตีได้เมียนเรืองราสนาห้าชิมวยหลุดกำศขาโดยซาแต่เนียงสไปรอกจุ่มนุยเพลย์จับนั่งเมียนกาผัดเผยปีสวัสดิ์เพียบบานเลิกบรรทอตกเนี่ยจังปรามขนมตีคมแข้งแต่เตี้ยนุตาเมียนกาขาดบองเอาไว้คละดองเนี่ยหนึ่งกรมเนี่ยได้ทั่วโดยชนะ ตีมวยก็หนึ่งเมียนก็ประเดี๋ยวใส่สัมพันธ์อย่างเงี้ยเราบอกเนี่ยแต่งรูปหนึ่งสไลมันโตหนึ่งมันโตยอมเงี้ยรอมเราบอกเนี่ยแต่งรูปเลือกเล่นแต่เนี่ยแต่งรูปเมียนไปโดนได้หรือเชี่ยมันดูยนต์เติมผมเมียนอารามแบบนี้ในเปย์เคยจับในโฮเราบอกโกนโกนประปนหรือใส่เงี้ยเนี่ยได้ครวญยกจากคมแคบได้อายุติดทอพิมพ์โยธาเนี่ยแต่งรูปหนึ่งเมียนอารามก็ต้องดูหนึ่งการสไลมันโตปีมันนาสิการเราบอกครวญส่งไปแต่สัตว์สหายขนมปรีโดยเจี๊ยคลาหรือเตาจีดาม ในกรอยเตได้บานค่ำสำหรับเมสวาหรือเมชลุหอยบานบังซอลโกนเอาในรูปก็คลาหรือเตาแต่งนุบานบัญเจงกาลิกาแต่ถนัดน้อมบ่บองแอลโกนสวาหรือชูนุจุ่มนุเมสวาหรือชูนุเตเวน
លោកថនសរាយបានអំពាវនាវឲ្យរដ្ឋាភិបាលទម្លាក់ចោលការចោលប្រកាន់និងដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញនៅពេលដ៏ខ្លីខាងមុខលោកថាបើនៅតែបន្តឃុំខ្លួនបែបនេះរដ្ឋាភិបាលនឹងខាតបង់សញ្ញាឆ្នោតហើយត្រូវបានអន្តរជាតិនិងម្ចាស់ជំនួយថ្កោលទោសថែមទៀតលោកថាការបន្តឃុំនេះគឺជាសារគម្រាមកំហែងធ្វើឲ្យមនុស្សក្នុងសង្គមមានការព្រួយបារម្ភនិងភិតភ័យនៅពេលដែលរដ្ឋាភិបាលមានភាពមិនច្បាស់លាស់និងចាប់មនុស្សដាក់ឃ
ពួកគេបានគ្រប់គ្រងពីសហគមន៍ជាតិនិងអន្តរជាតិនៅពេលដែលអ្នកដឹកនាំមិនសប្បាយចិត្តនឹងពួកគេគេចាត់ពួកគាត់ឃុំឃាំងតាមអំពើចិត្តបែបនេះចុះទម្រាំបើគ្នាជាប្រជាជនគ្មានអំណាចឬមានអំណាចតិចតួចឬមធ្យមហើយពុំមានអ្នកណាស្គាល់ដោយអ្នកការពារសិទ្ធិមនុស្សផងដែរនោះតើគ្នានឹងខ្លាចទៅជាយ៉ាងណា ដូច្នេះពួកគេប្រកាសជាមិនគ្រប់គ្រងអំពើបែបនេះទេហើយគេក៏មិនបោះឆ្នោតគ្រប់គ្រងអ្នកដែលបានអំណាចពីគេយកអំណាចនោះទៅប្រព្រឹត្តអំពើអយុត្តិធម៌បែបនេះនោះឡើយនៅក្នុងវីដេអូដដែលលោកធុនសរាយបានបន្ថែមទៀតថារដ្ឋាភិបាលក៏ត្រូវតែខ្មាស់អៀននឹងកែលម្អនៅកំហុសរបស់ខ្លួននៃការគោរពសិទ្ធិមនុស្សដើម្បីឆ្លើយតបថាកម្ពុជាជាប្រទេសមួយនៅក្នុងតំបន់អាស៊ានដែលបានចុះហត្ថលេខានឹងផ្ដល់សញ្ញាប័នលើកតិកាសញ
ដែលមានតំណែងជាអ្នកស្រីលឹមមូនីគឺជាមន្ត្រីសមាគមអាតហុកនិងអគ្គលេខាធិការរងគរជបលោកនីចរិយាជាអតីតមន្ត្រីជាន់ខ្ពស់នៃសមាគមនេះ កិត្តមកដល់ថ្ងៃទី20 7ខែមេសាឆ្នាំ2017ពួកគាត់ត្រូវបានឃុំខ្លួនអស់រយៈពេល1ឆ្នាំកាលពីថ្ងៃទី20 7ខែមេសាអ្នកទាំង5ត្រូវបានចាប់ក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកធៀមច័ន្ទពិសិដ្ឋសម្រេចលើកចុងក្រោយឃុំខ្លួនបន្ថែម6ខែទៀតដោយសំអាងថាដើម្បីសាកសួរសាកសីនិងស្វែងរកភស្តុតាងបន្ថែមទៀត ជុំវិញការបន្តនីតិវិធីឃុំខ្លួន6ខែជាលើកទី3នេះមេធាវីរបស់ពួកគេបានចាត់ទុកថាជាការពន្យារពេលឃុំដោយរំលោភសិទ្ធិជនត្រីចោតត្រង់មាត្រា14ក្នុងកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលចែងថាជនត្រីចោតមានសិទ្ធិទទួលបានការជំនុំជម្រះដោយគ្មានបង្អង់ពេល មេធាវីការពារក្តីឲ្យលោកនីចរិយាគឺលោកសំសុគងពន្យល់ថាការឃុំខ្លួនជនត្រូវចោតអាចធ្វើទៅបានលុះត្រាតែសំណុំរឿងនោះមានភាពស្មុគស្មាញច្រើនជាបទឧក្រិដ្ឋធ្ងន់ធ្ងរនិងមានឧបសគ្គច្រើនដែលរាំងស្ទះក្នុងការស៊ើបអង្កេតរកភស្តុតាងប៉ុន្តែតុលាការចោតអ្នកទាំង5រូបថាសមគំនិតនិងសូកប៉ាន់សាក់សីនេះលោកមើលមិនឃើញថាមានភាពស្មុគស្មាញក្នុងការស្វែងរកភស្តុតាងនោះទេ បញ្ហានេះក្រុមមេធាវីការពារក្តីឲ្យអ្នកទាំង5រូបនិងប្តឹងទាស់ការសម្រេចពន្យារពេលឃុំខ្លួនរបស់សាលាដំបងនេះទៅសាលាឧទ្ធរណ៍ព្រោះជាការអនុវត្តខុសនីតិវិធី ការបន្តឃុំខ្លួនបន្ថែម6ខែហើយ6ខែទៀតអង្គការជាតិអន្តរជាតិមួយចំនួនចេញសេចក្តីថ្លែងការណ៍ទាមទារអរដ្ឋាភិបាលដោះលែងជាបន្ទាន់និងទម្លាក់បទចោទពីអ្នកទាំង5អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញសេចក្តីថ្លែងការណ៍ចាត់ទុកការឃុំខ្លួនអ្នកទាំង5ថាជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីកំទេចបកប្រឆាំងបំភ័យនិងបំបិទមាត់អ្នកការពារសិទ្ធិមនុស្ស នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំតំបន់អាស៊ីលោកប្រេតអាដាមបានលើកឡើងថាតុលាការកម្ពុជាត្រូវបានរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់ដើម្បីគៀបសង្កត់សង្គមស៊ីវិលលោកថាលុយរាប់លានដុល្លារត្រូវបានគេផ្ដល់ឲ្យកម្ពុជាសម្រាប់បម្រើដល់ការបដិសម្ដាល់ប៉ុន្តែវាជាការឥតប្រយោជន៍ដោយសារតែតុលាការនៅតែជាឧបករណ៍នៃភាពអយុត្តិធម៌ តាក់ទងទៅនឹងរឿងនេះដែរអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិសម្រាប់សិទ្ធិមនុស្សអ្នកស្រីអេលីសាបេតហ្សូសែលស៍នៅថ្ងៃទី28មេសាបានសម្ដែងការសោកស្ដាយពីទីក្រុងហ្សឺណែវប្រទេសស្វីសថាទោះក្រុមការងាររបស់អង្គការសហប្រជាជាតិបានហៅការឃុំខ្លួននេះថាជាការឃុំខ្លួនតាមអំពើចិត្តក៏ដោយក៏តុលាការក្រុងភ្នំពេញនៅតែសម្រេចបន្តឃុំ ឆ្លើយតបទៅនឹងប្រតិកម្មនេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថាប្រទេសកម្ពុជាមានអធិបតេយ្យភាពផ្ទាល់ខ្លួនហើយករណីការឃុំខ្លួននេះស្ថិតនៅក្រោមស្ថាប័នយុតិធម៌ដែលលោកថាជាស្ថាប័នឯករាជ្យ កម្ពុជាស្ថិតនៅក្រមវិទ្យាបរិបងការសាធារណជាអង្គការណាត់ស៊ីដែលជាជំពូកការងារវិទ្យាអន្តរជាតិរបស់កម្ពុជាស្ថាប័នជាតិនិងស្ថាប័នឯករាជ្យបានផ្ដល់ចំណោះឲ្យគំនិតអនុញ្ញាតអន្តរជាតិអនុជាតិដែលកបិយទៀតមិនមែនគ្រាន់តែត្រឹមតែអគ្គិបិយភាពរបស់ជាតិខ្មែរនោះទេព្រមតែជាអគ្គិបិយរបស់អន្តរជាតិចំណែកចលនាពិភពលោកដើម្បីសិទ្ធិមនុស្សបានចាត់ទុកថាជាការឃុំខ្លួនតាមអំពើចិត្តមុនសវនាការហើយថាបង្ហាញពីភាពអន់ខ
RFA
ដែលគ្រប់គ្រងចលនាពិភពលោកដើម្បីសិទ្ធិមនុស្សថ្លែងថាការបញ្ចេញសកម្មភាពរបស់អាជ្ញាធរចំពោះអ្នកការពារសិទ្ធិមនុស្សទាំង5នាក់ដោយជាឧក្រិដ្ឋជនគ្រោះថ្នាក់បង្ហាញពីវិសាលភាពនៃប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជា គឺថាត់នៅក្នុងហោប៉ៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងនេះត្រូវបានលោកផៃស៊ីផានហៅថាជាការប្រឆាក់ពីការពិតជាក់ស្ដែងដោយស្នើឲ្យចលនានេះពិនិត្យមើលអង្គហេតុនិងអង្គច្បាប់ឲ្យបានល្អិតហើយត្រូវពិចារណាប្រកបដោយសេចក្តីថ្លៃថ្នូរថ្លែងនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស៊ីរ៉ីនៅថ្ងៃទី23ខែមេសានាយកផ្នែកតស៊ូមតិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកដូចពិសិដ្ឋមានទ
ទុលាការមិនបានផ្ដល់ហេតុផលសំអាងអំពីការគ្រប់គ្រងសក្តីសម្រេចរបស់ខ្លួននេះដែលគ្វាដំណាលភាពនៅក្នុងការបង្ហាញលទ្ធផលនៃការស៊ើបអង្កេតដែលព័ត៌មានខ្លះអាចបញ្ចេញឲ្យសាធារណជនបានដឹងពីដំណើរការវិវត្តនៃដំណើរការរឿងកន្លងមក លោកថាផ្ទុយទៅវិញដំណើរការសើបអង្កេតរបស់តុលាការមានភាពយឺតយ៉ាវខ្លាំងដែលគេអាចយល់បានថារបៀបនៃដំណើរការរបស់តុលាការបង្កឲ្យមានភាពសង្ស័យពីសាធារណជនថាតុលាការមិនទាន់មានភាពឯករាជ្យពេញលេញនៅឡើយ បើយើងពិនិត្យមើលទៅខ្ញុំយល់ថាហាក់ដូចជាមិនមានអ្វីដែលត្រូវពាក់ព័ន្ធជាមួយនឹងដំណើរការសើបអង្កេតរបស់តុលាការទេក្នុងការឲ្យគាត់នៅខាងក្រៅមានសេរីភាពប៉ុន្តែតុលាការអាចសម្រេចផងដែរថាដាក់នៅក្រោមការត្រួតពិនិត្យរបស់តាមរយៈតុលាការតុលាការអាចតម្រូវឲ្យគាត់ដាក់ឯកសារអត្តសញ្ញាណរបស់គាត់ឬក៏លិខិតឆ្លងដែនឬក៏តម្រូវឲ្យគាត់ពេលគាត់ធ្វើដំណើរទៅណាគាត់ត្រូវជូនដំណឹងទៅអាជ្ញាធរទៅផ្នែកមុខអាជ
ក្រោយមកបានធ្វើយុទ្ធនាការជាបន្តបន្ទាប់ដូចជាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅ Black Monday ការធ្វើបដារាប់ថ្ងៃអ្នកជាប់ឃុំនិងធ្វើតាមប្រព័ន្ធផ្សព្វផ្សាយជាដើមដើម្បីតស៊ូមតិទាមទារដោះលែងអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនធ្លាប់បានថ្លែងថាចំពោះការឃុំខ្លួននេះគឺស្របតាមគោលការណ៍ច្បាប់ត្រឹមត្រូវដែលស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលាការរីឯការបើកសវនាការនៅពេលណានោះ គឺអាស្រ័យទៅលើកាលវិភាគរបស់តុលាការក្នុងពេលជាមួយគ្នានេះអ្នកទាំង5រូបត្រូវបានជ្រើសរើសឲ្យជាប់ជាបេក្ខជនផ្ដាច់ព្រាត់សម្រាប់ទទួលពានរង្វាន់ផ្នែកការពារសិទ្ធិមនុស្សប្រចាំឆ្នាំ2015ឈ្មោះថាពានរង្វាន់ម៉ាទីនអេណុលដែលរៀបចំឡើងដោយគណៈកម្មការផ្ដល់ពានរង្វាន់ជាអង្គការសិទ្ធិមនុស្សចំនួន10ក្នុងពិភពលោក ពានរង្វាន់ធំនៃចលនាសិទ្ធិមនុស្សអន្តរជាតិគឺពានរង្វាន់ម៉ាទីនអេណុលដែលជាកិច្ចសហប្រតិបត្តិការដែលលើកមួយក្នុងចំណោមអង្គការសិទ្ធិមនុស្សឈានមុខនៅលើពិភពលោកចំនួន10ដើម្បីផ្តល់ការការពារដល់អ្នកការពារសិទ្ធិមនុស្សនៅទូទាំងពិភពលោកពិធីប្រគល់ពាននេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី10ខែតុលាឆ្នាំ2015ខាងមុខនៅទីក្រុងហ្សឺណែវប្រទេសស្វីសក្រុមការងាររបស់អង្គការសហប្រជាជាតិស្តីអំពីការឃុំខ្លួនតាមទំនើងចិត្តប្រកាសថាការ
Nong, Azizirei, Phnom Penh. លោកនាងជាទីមេត្រីប្រជាពលរដ្ឋនិងអ្នកនេសាទសមុទ្រចំនួន 2 ឃុំនៅស្រុកព្រៃនប់ខេត្តព្រះសីហនុបានអំពាវនាវសារជាថ្មីទៀតទៅដល់លោកនាយករដ្ឋមន្ត្រីឲ្យជួយសង្គ្រោះផ្ទៃបឹងកង្កែបនិងព្រៃកោងកាងរាប់ពាន់ហិកតានៅជុំវិញបឹងនោះពលរដ្ឋថាមានបុគ្គលមានអំណាចនិងឈ្មោះមានទ្រព្យបានខុបខិតជាមួយនឹងមន្ត្រីសូរិយោដីខេត្តធ្វើប្លង់កម្មសិទ្ធិរំលោភយកដីទាំងនោះលោកដែលជាជារីការព័ត៌មាននេះ ប្រជាបរតរុណនៅមូលដ្ឋានខេត្តព្រះសីហនុពិសេសពលរដ្ឋមានរបរជាអ្នកនេសាទសមុទ្រជាថ្មីម្ដងទៀតសំណូមពរឲ្យលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកវេងសខុនជាពិសេសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយសង្គ្រោះបឹងធម្មជាតិគឺបឹងកង្កែប អ្នកនេសាទសមុទ្ររស់នៅឃុំបាត់ត្រាងនិងឃុំរៀមស្រុកព្រៃនប់ខេត្តព្រះសីហនុបានអះអាងថា
ปัจจุบันนี้ได้จำในหมดบังกงไก่หนึ่งตีบังตึงมูลตระบกุลเมียนอำนาจมวยจำนวนขนองจัวธนาดักนอมกองตัวเชิงตึกมูลฐานสมรเตรียมหนึ่งชมวยเมียนตรอบเมียนเงียจีออกง่าหนึ่งเหมือนไตรริชกากรอบอาวาตรัฐาพิบาลมวยจำนวนบานคุบขึ้นจีมวยเหมือนไตรโซระยอดได้แขดนี่ถวยพลังการมาเซตรมลบยกหนึ่งบานจะได้ลุกปรีกองกลาง รวมเตียงลุกตีบังเชียบรรทบรรทบดำใบดำดงสร้างระบางหุ่มปอดใบหนึ่งสร้างสำนองเรื่องมอมเซ็งเซ็งปีจีกรรถกัดรูนเอาหมัดอมนี่ก็เต้าการในซาไตรโดยเจริญรถดำบังเกียเอาไว้ไว้ได้นกน้องเปรตโดยแต่ลุกบ้านหุบบ้านนั้นก็อายโรบ้านดังอ๋อให้เราเปิดบัดจังคืออ๋อเราไอหุบบัดบ้านนี่ให้ยมก็สมบัติอยู่นิ้วดอลอันยาโทสมจ่าช่วยตุบสกัดดำใบเอาปีจีกรรถกัดมีนตุ่มนกจัดมุ้ยดอกเจ๊ะ ประเทศรัฐแคทเปอร์เซียอนุกรมปุงรองจำสนับลาตะพาวจุ่มเวงกาเจงบัดบัญชีระบาดโลกนิยรมันไตรฮุนเซนแต่บ้านพดอเซตไอลูกเชียสภาราบมันไตรกระทรวงเรียนจำแดนใต้หนึ่งรัฐมันไตรกระทรวงกสิกรรมลงเวงสะค้นปีนัดซาเรลังเวงจำพวกกาเจงบันการมาเซตจูดบกุลไอกิจุนแต่เลือดได้เปรย์กองกลางเนื้อตามแคทจวบชนีสมดเตียงบุญ บัดบัญชีระบอบประมุขดักนอมเรรัฐาภิบาลนี้ตัวบ้านกาซาตัวปีประเจียบรอดเมียนตีลำเนาตามแขกจวบชนีสมดเตียงบุญเมียนแขกก็กองแขกประเทศอนุแขกกัมพูชาแขกไก่สหกุมหนึ่งเนี่ยในซาสมดรุ่นในคุมเรียมหนึ่งคุมปะตรังสกปรีนุกบังฮานกาปรุยบารอมจำปูสกามาเพียบคุบขึ้นรมลบยกใดเมียนดอกปรีกองกลางในจุ่มเวงปาร์เวนหมดบังหนึ่งสกามาเพียบจะได้รมลบตีบังกังไก่เตียงมูลบานบรรตอเกิดเมียนไฮรัตบาลแขกประเทศอนุเมียนวิทยาการตกสกัดประเทศสหกุมเซอีปรามลกซุนสภาพบันอา
ដែលមានបកគលថ្មកំណត់សម្គាល់ក្បាលដីតាមម្ចាស់រៀងៗខ្លួននិងមានបកគលខ្លះទៀតបានចាក់ដីលុបព្រៃកោងកាងនិងដាំចំការដាំដងនៅលើទីតាំងមាត់បឹងកង្កែបហើយមានភ័ស្តុតាងជាក់ស្ដែងនៅលើទីតាំងនោះលោកស្នើដល់ប្រមុខដឹកនាំជួយថែរក្សានិងជួយសង្គ្រោះបឹងកង្កែបឈានដល់ការពារអភិរក្សព្រៃកោងកាងជាជំរកត្រីសមុទ្របន្តពូជឲ្យបានគង់វង្ស ទុកសម្រាប់កូនចៅជំនាន់ក្រោយប្រកបរបរនេសាទសម្រាប់ចិញ្ចឹមជីវិតជាលក្ខណៈគ្រួសារជាបន្តទៀតកុំឲ្យបាត់បង់ចំណែកមន្ត្រីឃ្លាំមើលការងារអភិវឌ្ឍសង្គមមួយចំនួនដែលខេត្តព្រះសីហនុបញ្ជាក់ថាសកម្មភាពទុនទ្រានកាន់កាប់រំលោភយកដីចំណីមាត់បឹងនិងផ្ទៃបឹងកង្កែបរបស់មន្ត្រីមានអំណាចនិងឈ្មោះមានទ្រព្យមួយចំនួនអ្នកខេត្តព្រះសីហនុបានកើតមានជាយូរឆ្នាំមកហើយនិងគ្មានការទប់ស្កាត់ពីអាជ្ញាធរស្ថាប័នពាក
này một bằng cẳng cài tụ tam rồi dẹt tinh bàn tàu pi bờ chè bờ rót rư bạc cột xèn xèn cái đây khăn ông nuôi miên chúa thân đặc nom để khăn ông chua mấy bờ chè cà còn tàu trường tất mù lợt than sầm một riem nàng miên một trai để cà khát tiệt cầm bông bầm ra cà nghe để khăn ông rát tạ bạc khay bờ chè nu phồm tiếng một trai mùi chầm luôn tiệt cầm bông bầm ra cà nghe để thân chết có miên chúa bẹp phòn rư miên chúa càng cạp đầy pri còn càng nở phum ông chung với bà đền bằng cẳng cài nàng miên bạc cột khát thèm tiếng miên phăng cà mà sét sập bắp thèm tiệt บกุลเมียนชมูการกาบได้จำในหมดบังกังกายหนึ่งบานจะได้ลูกปรีกองกลางได้เต้าในจุ่มวิ่งบังทอมาเชียดมวยนี่บานยกตีตังในจุ่มวิ่งบังนี่จะดำดุ่งหนึ่งเมียนบกุลคลาเตียดบานจะได้หรือบ่บังโกลทมอกำนาตีตังเรียงเรียงคลุ่นจะไปได้โกกระหดดาขนมเตยตึกในบังกังกายแถมเตียดในเปรย์ปัจจุบัน ฉลายต่อปัญหาในเนคันรัฐบาลจุลภาลกำปองซ้อมลงเน้นจำรานในดังข่ากันลองมองสถาบันนิทรบานเพื่อระบายการดักจูนอภิบาลแคดเปรเซียนุโลยุนมินแต่เตือนการเจงบานกรรมเสร็จจูนบกุลายกิจจุนตะเลยไตเปรย์เล็กตึกหรือเปรย์กองกลางนิรุจหายลงบรรทออทางการในนี้คือสถานขนมใดธนาดักนอมแคดหนึ่งมันตีเรียบจำแดนใดเมียนในไตวิธีบรรทออตามฉบับ ปัญหาในได้ลอยยืนเมียนอภิบาลแคดเปรเซียนุมันเพื่อทาทบายตะเลกาเจงพลองกรรมเสร็จเตรมันไตรมันตีสระยอดได้หนึ่งคณะดักนอมแคดนิคณองานัดกันลองมกเจงพลองกรรมเสร็จจูดบกุลไอกิจุนเหนือเลือดได้เปรย์กองกลางจุ่มเวงจำในหมดบังหนึ่งเตยบังกระไก่หนีตีลูกบัญเจคลายทาการในนี้หนึ่งจูนระบายกาได้จะตัวบานปีรัตบาลคันจุลภาลแคดนิอมปีจำนวนบานกรรมเสร็จแตงลายได้เจงเหนือเลือดได้เปรย์เล็กตึกหรือได้เปรย์กองกลาง เบียนกาเจงพลังตะเลิดได้จำในดังเตยบังกังกายเจียดดำจูนธนาดักนอมธนาเลิ่มเมียวิเทนกาบรรต่อ
Yang nak kat doi cok nak kelomer sengkum neng perkir perat, pisai perat men reba jen nak nisa semut ru neng kum riem neng kum batrang serok perinuk. Ban semnom po dan luk di jera menteri Hun Sen cuy benceng kendap day-day, dan bayi cuy sengkruh peri kawang-kang dan doh cum cet neng cum weng parawin mod bang kengkaip neng ptai bang thom jen mui ni tiang mul. Tuk semrap jen jemrok prai semut benta pu jay ban kung wong, neng oi mok sepiep dam wing. เสียงนี้เตี้ยกระเตรเวกมกแนะคบคิดประพฤติบาลเมื่อเชียนตาเจงพลังการเสด็จจูนประกุลไอกระจุนแต่เลือดได้จำในหมอดบังนังเตยบังกังไก่แต่เมื่อต้องเปรย์กองกลางรับรอยปอนหายตาดำใบออยตัวตัวเขาเตรจมพูหมกฉบับหรือดอกธนบุญสะดำใบเจียกาประเมียนขยมได้ในยุทธเชียอาซิเซไรขาดประเสียนุ บรรดาทีนี้ขยมบาดยนต์สมิญส้มจูนปอดเมียนบรรจับโลกกรรมสคาประเทศคณะปะสังครูเชียดบานพรับเนี่ยความโตรขนมพิธีจูบจมมุ้ยในรอดแผ่นสวรรค์ยาธา การประกวดประจัยนโยบายในกัมพูชาผมเมียนเพียบสมาร์คเนียนุตีโดยซาไตคณะปะประชังตระร่วมการทวีตกบกมันนิ่งเนื่องมุมบัตรสถิตสไรเพียบเชี่ยวบรรทบันตัวมนตรีปะกานำนักปะในซาการเลือกหลังนี้ให้อาหารทานในกัมพูชาผมเมียนการบัตรสถิตสไรเพียบภายในนโยบายเลย คณะกรรมการเชี่ยวชาญการบอชนาทโกจบอหนึ่งบอกปุ่มสัญลักษณ์ชนาทดำใบบำรงตกเลือกปีจำนวนเปิดประกาศในประชีชนได้เมียนชั่วโมงในขนมบัญชีบอชนาทไม่ตามกลมร้องโกจบอหนึ่งบรรจับกาบอกปุ่มสัญลักษณ์ชนาทเอาจับชีสถาปอในตรมทั้งไงที่มาไปใบข่าวอุสเพียขังหมกองการมันแมนรัฐาพิบาสัมได้ก็ได้บารมทาการบอกปุ่มสัญลักษณ์ชนาทเลือกนี้อาจนั่งเตาปลาพระเข้าถึงดาว มนตรีจอนกบูกระทรวงวัฒนธรรมนั่งวิจัดสลับปะนั่งมันเตอร์บมพลื้อในรัฐสภาเปียปอนแต่นังกากรุบกระร้องอัญญาเท่าอัศรานุตีปัญไตกระทรวงนั่งทูลิขิตบมพลื้อให้บรรจุนแต่รัฐสภาเวงลูกพระสกคนรอนตรีกาบอร์ติสสัมดายกระไดบารอมจมพุ่งปัญหาอุปถัมภ์กเรลูกบ้านบรรเจตทาสถานอภิบอุปถัมภ์กเรกำปุงแต่ดอนดาบคลั่งโดยซาเกเรขังชื้อบานสะละบองบันมิซิลระยะฉงายหนึ่งกาสะละบองอาวุธนุ่ยเคลียร์ ขณะพิกิยามริกนังกระไรทางทบงก็บ้านดำลางประปอนกาเปียมิซิลนังกาการล่างในวัตเมียนในกองนิเวียประยุทธ์สหรัฐอเมริกก็บ้านบังการในเพียบตานทั้งในขนมดับบอลสกได้ทลายการหลุดประสิทธิ์ขนเจนกาปิดไก่เสาตีมาเผยประมวลมาเสริมบ้านสัตย์เสถาประตูใบเจียการลงปังทานังเมียนสังเครียมทรงตรีทมมันอาจการเมียนลางกระดอยเหตุการณ์นี้กำปุ่งมังกรการกำเรียนกำไฮทุนทงโอดอสันเตเพียบสันเตศกนังสเตเดเพียบมันตรำตายในขนม อุปถัมภ์กเรย์ปนนอตีปันตายแทมทั้งในขนมดับบอลอาซีปาซิฟิกจังมูลหนึ่งดับบอลอาเซียนผ่องได้ลูกมันต่อท่ากัมพูชาอังกฤษทำไมในการควบคุมระบบขลุ่นสำหรับลูกบอลอาวุธนิวเคลียร์ในขนมดับบอลกัมพูชาจังเคยกเรย์ขังจึงกระดบตามแต่งสร้องเนื้อสิกได้จำรักเปียกปอนเซมเซย์ระบบกรมประชาสันติสุขในองค์การสหประชาชาติหนึ่งบอกมองการพิจิตรบังการอาวุธนิวเคลียร์ระบบขลุ่น เปียปอนแต่นังกาวิวัฒน์ในสมดจนขังตะบงลูกประสิทธิ์ค้นก็บ้านอัมพิวนิวเอาพิคีเปียปอนดัสไรจมลุ่ดาวิสันเตวิธีตามระยะกาบิครูหยบบอลนังจอจ้าดับใบบังการหลบบื้นดำนาการเรียบช่อมสกเรย์เปลี่ยงครอบขั้นกรอมประตบัตเนอร์สมดจนขังตะบง COCดับใบดัชนีนโยบายมุ่ยดำเนินประสิทธิภาพในเรื่องม้วนโครงการชลายตอบแต่นังกำลังแปรปรูผู้มาซะนโยบายทำไมเนอร์สมดจนขังตะบง
លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទយុនសមៀនព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលា ជាអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពី2:05កន្លះដល់2:06កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17740 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពី2:07កន្លះដល់2:08កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរី